សតវត្សទី17និងទី18បន្ទាប់ពីសៀមវាយកបន្ទាយលង្វែកបាននៅចុងសតវត្សទី16ប្រទេសកម្ពុជាបាត់បង់នូវភាពអង់អាចរបស់ខ្លួនស្ដេចនៃរាជវង្សផ្សេងផ្សេងមិនត្រឹមតែដណ្ដើមអំណាចគ្នាដោយឥតកោតក្រែងប៉ុណ្ណោះទេគឺថែមទាំងការពារទឹកដីមិនបានទៀតផងព្រឹត្តិការណ៍ពីរគួរឲ្យកត់សម្គាល់ជាពិសេសគឺការដែលស្ដេចខ្មែរជ័យជេដ្ឋាទី2 1619ដល់1627បានយកម្ចាស់ក្សត្រីយួនឈ្មោះកូជិនស៊ីនធ្វើជាមហេសី1620ហើយបើកផ្លូវឲ្យយួនមកតាំងទីនៅលើទឹកដីខ្មែរព្រះអង្គសុគតនៅឆ្នាំ1627ប៉ុន្តែបានបង្កលក្ខណៈឲ្យយួនយកព្រៃនគរបានជាស្ថាពរនៅឆ្នាំ1698ទឹកដីដែលយួនយកបានមានឈ្មោះថាកូសាំងស៊ីនគឺឈ្មោះរបស់ក្សត្រកូជិនស៊ីនមហេសីយួនរបស់ជ័យជេដ្ឋាទី2បន្ទាប់ពីជ័យជេដ្ឋាទី2សុគតបាត់ទៅចៅពញាតោបុត្ររបស់ព្រះអង្គឡើងស្នងរាជដែលមានព្រះនាមថាស្រីធម្មរាជាទី1ស្ដេចអង្គនេះដែលមានឈ្មោះមួយទៀតថាព្រះរាជសម្ភារជាកវីនិងជាអ្នកអក្សរសាស្ត្រហើយជាអ្នកកាន់ពុទ្ធសាសនាយ៉ាងជ្រៅជ្រះព្រះអង្គចូលបួសជាសង្ឃតាំងពីមុនព្រះបិតាចូលទិវង្គតកាលនោះព្រះឧទ័យជាឪពុកមីរបស់ព្រះអង្គដែលមានអាយុ48ព្រះវស្សាហើយដែលត្រូវជ័យជេដ្ឋាជាបងតែងតាំងឲ្យធ្វើជាឧបរាជតាំងពីឆ្នាំ1618មកមានតួនាទីជារាជសិទ្ធិដោយព្រះរាជសម្ភារជាក្មួយបួសយូរពេកព្រះឧទ័យក៏រក្សាទុកតួនាទីនេះសិនទម្រាំព្រះរាជសម្ភារចាក់សិក្ខាបទលោកបានត្រូវអភិសេកជាស្ដេចរួចហើយយុវក្សត្រអង្គនេះដែលកាលនោះមានប្រជជន26ព្រះវស្សាបែរជាប្រគល់ការគ្រប់គ្រងឲ្យទៅអតីតរាជានុសិទ្ធទៅវិញហើយដកខ្លួនទៅតាក់តែងកំណាបនៅកោះឃ្លោកពេលដែលព្រះអង្គបួសព្រះឧទ័យបានរៀបការជាមួយព្រះសុជាតិក្សត្រីគឺនារីដែលត្រូវរៀបការជាមួយព្រះរាជសម្ភារក្រោយពេលឡើងសោយរាជហើយមួយឆ្នាំក្រោយពេលដែលព្រះអង្គទៅគង់នៅកោះឃ្លោកព្រះរាជសម្ភារក៏លើកតបទៅវាយយកខេត្តកូរ៉ាត់ដែលសៀមកាត់ផ្ដាច់យកទៅកាលពីពេលមុនប៉ុន្តែប្រន្តិបត្តិការសឹកនេះពុំបានទទួលជោគជ័យទេថ្ងៃមួយព្រះឧទ័យទៅគាល់ព្រះអង្គនៅអង្គរដោយនាំព្រះសុជាតិក្សត្រីជាភាយាទៅជាមួយផងគឺនៅពេលនោះហើយដែលព្រះរាជសម្ភារចាប់ចិត្តស្នេហាយ៉ាងខ្លាំងទៅលើភរិយានេះរបស់ព្រះបេតុលាអ្នកទាំងពីរគិតថាដោយព្រះឧទ័យចាស់ណាស់ទៅហើយហើយកំពុងធ្លាក់ឈឺគេអាចនឹងរួមរស់យកគ្នាជាប្តីប្រពន្ធក្រោយព្រះឧទ័យសុគតបាត់ទៅប៉ុន្តែក្រោយមកព្រះឧទ័យបែរជាសះស្បើយទៅវិញដោយខ្លាចបែកការអ្នកទាំងពីរក៏នាំគ្នារត់ទៅរាជវាំងព្រះឧទ័យឲ្យទ័ពដេញចាប់ប៉ុន្តែព្រះរាជសម្ភារក៏បញ្ជូនកងទ័ពទៅឲ្យទប់ទល់ប៉ុន្តែដោយកងទ័ពព្រះរាជសម្ភារវាយចាញ់កងទ័ពព្រះឧទ័យព្រះរាជសម្ភារនិងសុជាតិក្សត្រីក៏រត់ទៅដល់ស្រុកកញ្ចរប៉ុន្តែកងទ័ពព្រះឧទ័យដេញចាប់បានហើយក៏សម្លាប់អ្នកទាំងពីរបានព្រះរាជសម្ភារសុគតនៅក្នុងជន្មមានអាយុ29ព្រះវស្សាព្រឹត្តិការណ៍មួយទៀតតកតងនឹងស្ដេចពញាច័ន្ទឬបុទុមរាជាទី2ដែលបានសម្លាប់ព្រះឧទ័យ1642ជាឧបរាជរបស់ជ័យជេដ្ឋាទី2និងស្ដេចបុទុមរាជាទី1ជាបងដោយប្រើជនជាតិឈ្វីឲ្យជួយដណ្ដើមរាជ
នៅថ្ងៃ5មករាឆ្នាំ1642នោះពញាចានបានសម្លាប់ព្រះឧទ័យព្រមទាំងសមាជិករាជវង្សមួយចំនួនប៉ុន្តែកូន3នាក់របស់អងណុនបានរត់រួចពេលនោះអងណុនទៅបរបាញ់សត្វនៅឆ្ងាយពីរាជធានីពញាចានចាត់គ្នាប្រមាណ5កងឲ្យទៅកាប់អងណុនដែលមានមហាថ្លឹកនិងអ្នកអមដំណើរតែ60នាក់ប៉ុណ្ណោះនោះចាប់បានហើយក៏នាំមករាជធានីពញាចាន់ដែលជាមនុស្សកាចសាហាវស្អប់បុទមរាជាទី1ណាព្រោះព្រះអង្គជាមនុស្សស្លូតបូតមានគេស្រឡាញ់ច្រើនពញាចាន់ឲ្យបងថ្លៃចោតអងណុនថាបានលួចចែចងភរិយារបស់ពញាចាន់ពញាចាន់ឲ្យគេយកបុទមរាជាទៅសម្លាប់ចោលបន្ទាប់មកចោតបងថ្លៃនោះថាបាននិយាយភូតភរហើយក៏យកបងថ្លៃនោះទៅសម្លាប់ចោលបាត់ទៅពញាចាន់ជាមនុស្សមានល្បិចខ្ពស់ក្នុងការសម្លាប់គូសត្រូវហើយយករួចខ្លួនស្ដេចអង្គនេះត្រូវបានគេហៅថារៀមចូលសាសជ្វាក្រោយមកនៅឆ្នាំ1658ពញាចាន់រីមាធិបតីទី1សត្ថាអ៊ីប្រាហ៊ីមបានត្រូវបរមរាជាទី8អង្គសូជាបងប្អូនជីដូនមួយនិងជាកូនរបស់ឧបយោរាជឧទ័យធ្វើឃាតម្ដងវិញស្ដេចអង្គនេះដែលកាលនោះមានអាយុ33ឆ្នាំបានបង្ខំឲ្យភក្កវតីព្រះចោមក្សត្រីដែលជាមហេសីជ្វាមេម៉ាយរបស់ពញាចាន់ធ្វើជាអគ្គមហេសីនៅឆ្នាំ1672ស្រីជ្វានោះក៏សម្លាប់អង្គសូដើម្បីសងសឹកពញាចាន់ជាប្តីទោះជាយ៉ាងនេះក្តីក៏រេចបល្ល័ង្កពុំបានធ្លាក់ទៅក្នុងដៃបព្វពួករបស់អ៊ីប្រាហ៊ីមដែរស្ដេចដែលសោយរាជបន្តគឺបុទមរាជាទី2ស្រីចៃចេតដែលជាកូនរបស់បុទមរាជាទី1អងណុនហើយជាក្មួយនិងជាកូនប្រសាររបស់អងសូគឺនៅពេលនោះហើយដែលយួនចូលលុកលុយស្រុកខ្មែរសង្គ្រាមរវាងយួននិងខ្មែរបានប្រព្រឹត្តទៅអស់រយៈពេលពេញមួយឆ្នាំហើយនៅក្នុងការប្រយុទ្ធបុទមរាជាទី2ក៏ខ្សែជីវិតបាត់ទៅនៅឆ្នាំ1673ស្ដេចអង្គនេះសោយរាជមិនបាន2ឆ្នាំផង1672ដល់1673កងទ័ពយួនដែលចូលមកលុកលុយស្រុកខ្មែរនៅពេលនោះអះអាងថាពួកគេមកសងសឹកបុទមរាជាទី1អង្គណុនដែលបានត្រូវពញាចាន់ធ្វើគុតតាមការពិតស្ដេចអង្គជីកែវហ្វាទី2 1673ដល់1677កូនរបស់អង្គសូដែលនៅពេលនោះស្នងរាជបុទមរាជាទី2ដែលជាបងប្អូនជីដូនមួយគ្មានរឿងអ្វីតាក់ទងអ្វីនឹងពញាចាន់ឡើយស្រុកខ្មែរការប្រទៀងប្រទង់រវាងសៀមនិងយួននៅដើមសតវត្សទី18អំណាចស្ដេចខ្មែរបានចុះខ្សោយជាអតិបរមាគឺខុសផ្លាច់ច្រើនពីពេលមុនៗហើយនេះព្រោះតែនៅសតវត្សទី17ក្សត្រខ្មែរគិតតែពីដណ្ដើមរាជដណ្ដើមអំណាចគ្នាម្យ៉ាងទៀតច្បាប់ស្នងរាជគឺគ្មានលក្ខណៈច្បាស់លាស់តតែសោះនាម៉ឺនស្ដេចក៏បាត់បង់ស្មារតីស្នេហាជាតិដែរមានតែអ្នកចេះដឹងនៅតាមវត្តអារាមប៉ុណ្ណោះដែលយល់ដឹងច្បាស់ពីសោតនិតកម្មខ្មែរកវីបុទមបារមីពេជ្របានលើកឡើងពីទំព័រប្រវត្តិសាស្ត្រនេះយ៉ាងក្បោះក្បាយសភាពការនេះបានបង្កលក្ខណៈងាយស្រួលដល់មហិច្ឆតារបស់យួននិងសៀមដែលអនុវត្តផែនការលេបទឹកដីខ្មែរបន្តិចម្ដងបន្តិចម្ដងមុននឹងលេបយកទាំងមូលតែម្ដងនៅពេលដែលឱកាសហុចឲ្យប៉ុន្តែប្រជាជនខ្មែរព្រមទាំងអ្នកស្នេហាជាតិបានវាយដេញរុញច្រានកងទ័ពឈ្លានពានទាំងនោះបានវិញរហូតដល់ពេលបារាំងមកធ្វើជាអាណាព្យាបាលនៅឆ្នាំ1863ប៉ុន្តែបារាំងដែលមកធ្វើអាណានិគមមកកិច្ចយួននៅលើទឹកដីកូសាំងស៊ីនជាទឹកដីខ្មែរចង់បង្កើតសហព័ន្ធឥណ្ឌូចិនបារាំងតែម្ដងសម្រាប់ទុកធ្វើជាមូលដ្ឋានវត្តមានរបស់គេនៅអាស៊ីអាគ្នេយ៍
ដូចនេះគេជួយខ្មែរឲ្យទប់ទល់នឹងសៀមជាងជួយរំដោះខ្មែរចេញពីការគៀបសង្កត់របស់យួនទោះជាយ៉ាងនេះក្តីក៏បារាំងចាញ់បោកសៀមដែរត្រឿងមាញ់យ៉ាងត្រួតត្រាស្រុកខ្មែរនៅសតវត្សទី17ដោយស្រុកខ្មែរចេះតែចុះទន់ខ្សោយយួនអាណាមក្រោមការដឹកនាំរបស់រាជវង្សវៀននៃក្រុងវេចាប់ផ្ដើមឈ្លានពានស្រុកខ្មែរហើយផ្ដាច់យកទឹកដីជាច្រើននៅឆ្នាំ1698យួនបានផ្ដាច់យកព្រៃនគរសៃហ្គុនឬទីក្រុងហូជីមិញនៅសតវត្សទី18យួនផ្ដាច់យកមួយផ្នែកធំនៃដីសណ្ដទន្លេមេគង្គដែលជាច្រកចេញទៅសមុទ្រមួយដ៏សំខាន់មានជាអាតបីថោនៅវិញឡង1732ត្រាវិញ1575ហើយស្រុកត្រាំងនៅសតវត្សទី19 1840នៅចុងសតវត្សទី18នៅឆ្នាំ1775គឺមុនស្ដេចខ្មែរអង្គឯង1279ដល់1796ចូលទីវង្គតសៀមបានផ្ដាច់យកទឹកដីខ្មែរផ្នែកខាងលិចគឺបាត់ដំបងនិងអង្គរព្រះបាទអង្គឯងបានទាមទារយកខេត្តទាំងនោះមកវិញដែរបន្ទាប់ពីបានបណ្ដោយឲ្យសៀមផ្ដាច់យកទៅប៉ុន្តែសៀមពុំព្រមជាដាច់ខាតអង្គឯងចូលទីវង្គតនៅឆ្នាំ1796នៅក្នុងព្រះជន្មាយុ26ព្រះវស្សាបន្ទាប់ពីបានសោយរាជ18ឆ្នាំពីអាយុ6ឆ្នាំប៉ុន្តែបានគ្រងរាជពីរដងគឺមានចន្លោះ3ឆ្នាំចៅហ្វាប៉ុកជាឧបរាជមិនបានប្រញាប់ប្រញាល់រកស្ដេចស្នងរាជឲ្យគ្រប់គ្រងប្រទេសបន្តទៀតទេព្រោះនៅពេលនោះរាជវង្សានុវង្សបាក់បែកខ្ចាត់ប្រត់អស់ទៅហើយនៅទីបំផុតអង្គចន្ទទី3 1791ដល់1835ដែលជារាជបុត្ររបស់ព្រះបាទអង្គឯង1772ដល់1797ហើយដែលទើបនឹងមានអាយុ16ព្រះវស្សាបានត្រូវរាជាភិសេកដោយស្ដេចសៀមរាមាទី1នៅទីក្រុងបាងកកនៅឆ្នាំ1806ដែលមានព្រះនាមថាឧទ័យរាជាកាលនោះសៀមក្តាប់ខេត្តបាត់ដំបងនិងសៀមរាបតាមរយៈនាម៉ឺនខ្មែរឈ្មោះបែនដែលស្មោះត្រង់នឹងស្ដេចសៀមតាំងពីរាជស្ដេចអង្គឯងនៅរាជរាមាមកព្រះបាទអង្គឯងមានកូនប្រុស5អង្គគឺអង្គច័ន្ទអង្គស្ងួន1794ដល់1824អង្គភឹម1793ដល់1800អង្គអែម1794ដល់1843និងអង្គដួង1796ដល់1860ព្រមទាំងបុត្រីម្នាក់ព្រះនាមមិទុឆាគ្រិស្តសករាជ1796ដល់1800ព្រះបាទអង្គច័ន្ទមកដល់ទីក្រុងឧដុង្គនៅថ្ងៃទី15កញ្ញា1806នាម៉ឺនសពមុខមន្ត្រីបានមកធ្វើគីអវរៈកិច្ចស្ដេចខ្មែរនៅទីក្រុងឧដុង្គលើកលែងចេញតែដេជោមឿងប៉ុណ្ណោះដែលពុំប្រមកនៅខែធ្នូឆ្នាំដដែលស្ដេចខ្មែរអង្គនេះបានត្រូវអភិសេកម្ដងទៀតតាមប្រពៃណីខ្មែរនៅថ្ងៃ11ធ្នូ1806នោះអធិរាជយួនយ៉ាឡុងបានបញ្ជូនគណៈប្រតិភូមួយដឹកនាំដោយច័ន្ទស៊ីងោយកត្រាមាសមួយរៀង4ជ្រុងស្មើព្រមទាំងអ្នកបម្រើ500នាក់មកថ្វាយព្រះអង្គថ្លែងពីស្ដេចសៀមរាមាទី2វិញដោយខ្លាចស្ដេចខ្មែរក្បត់ក៏រក្សាសមាជិករាជវង្សទុកនៅទីក្រុងបាងកកនៅខែមករា1808អង្គច័ន្ទបានបញ្ជូនព្រះអង្គកែវឌួងនិងឧកញ៉ាចក្រីកែបទៅទីក្រុងបាងកកយកសួយសារអាករទៅថ្វាយស្ដេចសៀមហើយទន្ទឹមនោះស្នើសុំឲ្យស្ដេចសៀមអនុញ្ញាតឲ្យព្រះអង្គម្ចាស់ក្សត្រីអង្គពៅអង្គម៉ែននិងអ្នកម្នាងបុផាវតីត្រឡប់មកស្រុកខ្មែរវិញ
នៅចុងឆ្នាំ1808នោះដោយដែលចូលមឿងចៅវាយខេត្តកំពង់ស្វាយនៅតែមិនព្រមមកគាល់ព្រះអង្គទៀតព្រះបាទអង្គច័ន្ទក៏បញ្ជាឲ្យចៅហ្វានួនទៅចាប់ខ្លួនដែលចូលមឿងប៉ុន្តែដោយដឹងរឿងនេះនៅចូលមឿងក៏រត់ទៅស្រុកសៀមបាត់ទៅខែធ្នូឆ្នាំ1808អង្គច័ន្ទយាងទៅទីក្រុងបាងកកព្រះអង្គគង់នៅរាជធានីសៀមអស់រយៈពេល6ខែនៅក្នុងរាជស្ដេចអង្គច័ន្ទទី3សៀមបានលើកទ័ពចូលមកស្រុកខ្មែរ2ដងម្ដងនៅឆ្នាំ1812ម្ដងទៀតនៅឆ្នាំ1833ពីឆ្នាំ1812មកឆ្នាំ1834ស្ដេចអង្គច័ន្ទស្ថិតនៅក្នុងការប្រទៀងប្រទង់រវាងមហិច្ឆតារបស់ស្ដេចសៀមនិងអធិរាជយួនយ៉ាឡុង1802ដល់1820បន្ទាប់មកមីងម៉ាង1820ដល់1941សៀមខិតខំថែរក្សាអង្គស្ងួនទុកជាស្រេចព្រោះខ្លាចអង្គច័ន្ទក្បត់ទៅរកជំនួយពីយួនដើម្បីដេញសៀមការដែលអង្គច័ន្ទថ្វាយសួយសាអាកទៅឲ្យសៀមផងយួនផងធ្វើឲ្យសៀមមិនទុកចិត្តសោះនៅឆ្នាំ1810ព្រោះតែចៅហ្វាយខេត្តខ្មែរខ្លះមិនទទួលស្គាល់អញ្ញារបស់ព្រះអង្គអង្គច័ន្ទក៏ប្រកាសកាត់ទោសប្រហារជីវិតក្រឡាហៅមឿងអុកញ៉ាចក្រីបែននិងចក្រីកែបដោយចោទប្រកាន់ថាជាភ្នាក់ងារសម្ងាត់របស់ស្ដេចសៀមដឹងរឿងនេះក្រឡាហៅមឿងនិងអុកញ៉ាចក្រីបែនក៏តាំងរៀបចំទ័ពត្រៀមទប់ទល់នឹងទ័ពខ្លួននៅដើមឆ្នាំ1811អង្គច័ន្ទបានបញ្ជូនអុកញ៉ាវងសាអគ្គរាជឲ្យទៅចាប់ក្រឡាហៅមឿងប៉ុន្តែក្រឡាហៅមឿងរត់ទៅស្រុកសៀមបាត់ទៅនៅឆ្នាំ1812អង្គច័ន្ទទៅពឹងអធិរាជយួនយ៉ាឡុងឲ្យជួយនៅឆ្នាំ1812ស្ដេចសៀមដែលមានគោលដៅលេបទឹកដីខ្មែរឲ្យបានទាន់ពេលក៏បញ្ជូនទ័ពមកស្រុកខ្មែរហើយថែមទាំងដាក់អង្គស្ងួនឲ្យឡើងសោយរាជនៅទីក្រុងឧដុង្គទៀតផងអង្គច័ន្ទរត់ទៅស្រុកយួនហើយនៅឆ្នាំបន្ទាប់គឺឆ្នាំ1813ដែលមានជំនួយពីទ័ពយួនខ្លះខ្មែរខ្លះដឹកនាំដោយឧត្តមសេនីយ៍តាគុនអង្គច័ន្ទក៏បានមកដល់កំពង់ហ្លួងហើយវាយកទីក្រុងឧដុង្គវិញបាននៅថ្ងៃ14ឧសភាសៀមដកកងទ័ពថយទៅវិញប៉ុន្តែកាត់យកខេត្តពោធិ៍សាត់និងស្ទឹងត្រែងបាត់ទៅអង្គច័ន្ទសុកចិត្តបញ្ជូនសួយសាអាកទៅឲ្យស្ដេចសៀមទៀតហើយស្ដេចសៀមក៏ផ្ដល់ប្រាក់2000បាតនិងរទេះដឹកស្រូវចំនួន100មកឲ្យស្ដេចខ្មែរវិញប៉ុន្តែនៅឆ្នាំ1814ផ្សារជាថ្មីទៀតសៀមបញ្ជូនទ័ពមកដាក់នៅខេត្តដែលស្ថិតនៅផ្នែកខាងជើងកំពង់ស្វាយព្រៃសស្ទឹងប៉ៅមលូព្រៃនិងទន្លេរពៅនៅឆ្នាំ1832ស្រុកយួនជាប់ដៃនឹងការបះបោរផ្ទៃក្នុងនៅភាគខាងត្បូងប្រទេសស្ដេចសៀមរាមាទី3ក៏ឆ្លៀតឱកាសនេះចូលលុកលុយស្រុកខ្មែរទៀតនៅឆ្នាំ1833ស្ដេចសៀមយល់ឃើញថាខ្មែរកំពុងស្អប់យួនខ្លាំងណាស់ព្រោះយួនធ្វើបាបខ្មែរដោយឥតអាសូរដូចនេះខ្មែរច្បាស់ជាពេញចិត្តនឹងអន្តរាគមន៍សៀមជាពុំខានទោះជាយ៉ាងនេះក្តីក៏សៀមមិនបានសម្រេចគោលដៅរបស់គេឡើយព្រោះយួនក្តាប់ស្រុកខ្មែរយ៉ាងណែនរួចស្រេចទៅហើយនៅឆ្នាំ1813ស្ដេចអង្គច័ន្ទដែលទៅពឹងយួនឲ្យជួយទប់ទល់នឹងសៀមបានត្រូវទាំងសៀមទាំងយួនធ្វើបាបពន្ធពេកក្រៃសៀមបានយកទឹកដីខ្មែរផ្នែកខាងលិចហើយជំលះប្រជាជនខ្មែរជាច្រើនអ្នកយកទៅដាក់នៅខេត្តខាងលិចទុកសម្រាប់ធ្វើរេពលប្រយុទ្ធនឹងយួនសៀមយកដីខ្មែរភាគខាងលិចទន្លេមេគង្គហើយយួនមកតាំងទីនៅផ្នែកបោពាព្រមទាំងទីក្រុងភ្នំពេញផងដែរនៅថ្ងៃ14ធ្នូឆ្នាំ1815អធិរាជយួនយ៉ាឡុងបានតម្រូវឲ្យកេនខ្មែរចំនួន4000នាក់ទៅឲ្យកសង់ទៅឲ្យសាងសង់បន្ទាយមួយនៅខេត្តមាត់ជ្រូកចៅដិតនៅឆ្នាំបន្ទាប់មកទៀត1815
ដល់1816អញ្ញាធោយួនឲ្យកេនខ្មែរចំនួន5000នាក់ឲ្យទៅជីកព្រែកមួយនៅវិញទេព្រែកនោះមានប្រវែង53គីឡូម៉ែត្រទទឹង33ម៉ែត្រហើយមានជម្រៅ 2.6 ម៉ែត្រអង្គច័ន្ទចូលទីវង្គតនៅឆ្នាំ1835ពេលដែលស្ដេចអង្គចាន់សុគតទៅព្រះអង្គគ្មានកូនប្រុសសម្រាប់ស្នងរាជទេព្រោះព្រះអង្គម្ចាស់ពូកំបោរសុគតតាំងពីអាយុ7ឆ្នាំម្យ៉ាងទៀតសមាជិករាជវង្សប្រុសដូចជាអង្គឌួងអង្គអែមជាដើមសុទ្ធតែនៅខាងសៀមទាំងអស់ហើយដែលយួនមិនអាចទទួលយកឲ្យធ្វើជាស្ដេចបានអង្គចាន់មានតែបុត្រី4អង្គដែលស្ថិតនៅលើទឹកដីដែលយួនកាន់កាប់ដំណាក់ស្លាកែតនៅគៀនស្វាយគឺព្រះអង្គម្ចាស់សត្រីអង្គប៉ែន1809ដល់1840អង្គពៅ1822អង្គមី1814ដល់1878និងអង្គស្ងួន1829ដល់1875ពេលនោះអធិរាជយួនមានយុទ្ធសាស្ត្រ2ដើម្បីយកទឹកដីខ្មែរយុទ្ធសាស្ត្រទី1គឺសម្ព័ន្ធភាពរវាងរាជវង្សខ្មែរនិងរាជវង្សវៀននៃចក្រភពអណាមបើយុទ្ធសាស្ត្រនោះមិនបានសម្រេចទេនោះយួនត្រូវបង្ខំចិត្តប្រើធម៌ក្តៅតែម្ដងអធិរាជយួនបានបញ្ជូនឧត្តមសេនីយ៍ត្រឿងម៉ាញ់យ៉ាងឲ្យមករៀបចំអភិភិពាក្សត្រយួនត្រឿងគុណជាមួយព្រះអង្គម្ចាស់អង្គពៅប៉ុន្តែកាលល្បិចនេះពុំបានសម្រេចឡើយព្រោះព្រះអង្គម្ចាស់ក្សត្រីអង្គប៉ែនពុំព្រមត្រឿងគុណក៏ត្រឡប់ទៅវិញបាត់ទៅនៅចំពោះមុខបរាជ័យនេះអធិរាជយួនក៏ចាត់ឲ្យដាក់អង្គមីឡើងគ្រងរាជប៉ុន្តែដល់យកអំណាចស្ដេចខ្មែរទាំងអស់មកគ្រប់គ្រងផ្ទាល់យោងតាមការស្រាវជ្រាវរបស់ប្រវត្តិវិទូខិនសុកលោកខុនសុកបាននិយាយរៀបរាប់យ៉ាងពិតស្ដាអំពីសំណុំរឿងនេះប៉ុន្តែខ្ញុំសូមលើកឡើងតែចំណុចខ្លះៗប៉ុណ្ណោះមកបញ្ចូលក្នុងការវិភាគរបស់ខ្ញុំមកតាមប្រពៃណីអរិយធម៌នៃប្រទេសកម្ពុជាតាំងពីសម័យដើមមកស្ដេចស្រីពុំអាចឡើងសោយរាជបានទេប៉ុន្តែអធិរាជយួនមិនខ្វល់នឹងប្រពៃណីនោះឡើយអង្គមីឡើងគ្រងរាជនៅឆ្នាំ1835ដោយមានងារយួនថាប៉ាខ្វាន់ជួរម្ចាស់នៃនាមើងទាំងអស់រីឯព្រះអង្គម្ចាស់សត្រីហៅអង្គពៅជាប្អូនបានទទួលនីតិជាឧបរាជហើយព្រះអង្គម្ចាស់សត្រីអង្គស្ងួនបានទទួលកិត្តិយសក្នុងលំដាប់ថ្នាក់រាជវង្សជាកែវហ្វាបន្ទាប់ពីឧបរាជចំពោះព្រះអង្គម្ចាស់សត្រីអង្គប៉ែនវិញបន្ទាប់ពីពំប្រមឲ្យអង្គពៅរៀបការជាមួយក្សត្រយួនព្រឿងគុណពុំបានទទួលកិត្តិយសនិងងារអ្វីឡើយម្យ៉ាងទៀតម្ដាយរបស់ព្រះអង្គម្ចាស់អង្គប៉ែនគឺអ្នកមនាងទេពជាបុត្រីរបស់អភ័យបេសបែននៅចៅហ្វាយខេត្តបាត់ដំបងគឺអ្នកមនាងទេពជាបុត្រីរបស់អំពេបេសបែនចៅហ្វាយខេត្តបាត់ដំបងដែលស្ដេចសៀមបានតែងតាំងផងទៀតនៅសម័យនោះគឺជំនាន់រដ្ឋឆ្កែអធិរាជយួនមីងម៉ាង1820ដល់1841អំណាចទាំងអស់បានធ្លាក់មកលើកណ្ដាប់ដៃដែករបស់ឧត្តមសេនីយ៍យួនត្រឿងមញ្ញាងឧត្តមសេនីយ៍យួននេះដែលមានគោលបំណងប្រែក្លាយស្រុកខ្មែរឲ្យទៅជាស្រុកយួនបានកំហិតឲ្យនាមើងនឹងស្ដេចខ្មែរស្លៀកពាក់តាមរបៀបយួនត្រឿងមញ្ញាងមិនឲ្យខ្មែរកាន់ពុទ្ធសាសនាទេហើយបញ្ជាឲ្យគេកំទេចវត្តអារាមជាតិនៃព្រមទាំងកាប់ដើមពោធិ៍ចោលទាំងអស់អ្នកស្នេហាជាតិក៏នាំគ្នាងើបបះបោឡើងដេញយួនចេញពីស្រុកនៅឆ្នាំ1836នៅខេត្តកំពង់ស្វាយនងបានប្រម៉ែប្រមូលខ្មែរឲ្យងើបបះបោប្រឆាំងយួននៅឆ្នាំ1837ជូចៅហ្វាយខេត្តកំពង់សោមព្រមទាំងប្អូនឈ្មោះជ័យពុំព្រមស្ដាប់បង្គាប់យួនឡើយហើយបំពាក់អាវុធអ្នកស្នេហាជាតិខ្មែរឲ្យងើបឡើងបះបោដេញយួននៅចុងឆ្នាំ1839ត្រឿងមញ្ញាងបានប្រើកលល្បិចមួយដ៏ពឹសពុលគឺបានសរសេរសម្បត្តិមួយទៅព្រះអង្គម្ចាស់អង្គអែមដែលគង់នៅទីក្រុងបាងកកទូលព្រះអង្គថាអធិរាជក្រុងអណាមប្រាថ្នាចង់ដាក់ព្រះអង្គម្ចាស់អង្គអែមដែលជាបិតុលារបស់អង្គមី
ឲ្យឡើងក្រុងរាជតែដោយគ្មានស្ដេចប្រុសគឺដាក់អង្គមីសិនទៅអង្គអឹមក៏ធ្លាក់ក្នុងឧបាយកលរបស់ត្រឿងមញ្ញាងពេលត្រឡប់មកស្រុកខ្មែរវិញនារសារបស់ត្រឿងមញ្ញាងបានទៅជួបព្រះអង្គម្ចាស់អង្គឌួងនៅមង្គលបុរីទៀតហើយនិយាយប្រាប់អង្គឌួងដូចបាននិយាយប្រាប់អង្គអែមដូចនេះដែរប៉ុន្តែអង្គឌួងយល់ព្រមថាជាឧបាយកលរបស់យួនអង្គអែមក៏ធ្វើដំណើរមកភ្នំពេញតែអង្គរៈរបស់ព្រះអង្គបានត្រូវត្រឿងគុណសម្រាប់ចោលអស់រួចក៏ចាប់អង្គអែមបញ្ជូនទៅទីក្រុងវេតែម្ដងថ្លែងពីព្រះអង្គម្ចាស់អង្គប៉ែនវិញដោយដឹងខ្លួនថាស្ថិតនៅក្នុងសភាពគ្រោះថ្នាក់ក៏សរសេរសម្បត់ទៅអ្នកម្នាងទេពជីម្ដាយដែលស្ថិតនៅទីក្រុងបាងកកអ្នកម្នាងទេពបានសុំឲ្យកែវមារជាប្អូនដែលនៅបាត់ដំបងទៅជួយរំដោះអង្គប៉ែនប៉ុន្តែរឿងនេះបានបែកការហើយទៅហានយួនក៏ចាប់អង្គប៉ែនទៅដាក់គុករីឯព្រះអង្គម្ចាស់សត្រី3អង្គទៀតបានត្រូវបញ្ជូនទៅព្រៃនគរនៅខែកញ្ញាឆ្នាំ1840នៅក្នុងគុកដោយទ្រាំនឹងទរណកម្មមិនបានព្រះអង្គម្ចាស់អង្គប៉ែនក៏ខ្សែជីវិតបាត់ទៅហើយសាកសពត្រូវគេយកទៅបោះចោលក្នុងទន្លេដោយយួនធ្វើបាបខ្មែរខ្លាំងពេកដូច្នេះអ្នកមុខអ្នកការនាមសពមុខមន្ត្រីនិងប្រជាជនខ្មែរក៏ងើបឡើងបះបោរត្រៀងមិញយ៉ាងបញ្ជូនទ័ពខ្មែរទៅបង្ក្រាបកងទ័ពនោះដែលស្ថិតនៅក្រោមបញ្ជាការរបស់អុកញ៉ាយមរាជដែលយួនបានយកទៅដាក់គុកនៅកោះត្រឡាចក៏ធ្វើដំណើរទៅសំរងទងកាលបើបានជួបទ័ពអ្នកស្នេហាជាតិខ្មែរនៅទីនោះកងទ័ពដឹកនាំដោយអុកញ៉ាយមរាជក៏បែរត្រឡប់ក្រោយវិញគ្មានកងទ័ពយួនណាអាចទប់ទល់នឹងការបះបោររបស់ខ្មែរបានឡើយនៅពេលនោះត្រឿងគុណដែលជាមេបញ្ជាការកងទ័ពយួនក៏រត់ទៅព្រៃនគរប៉ុន្តែដោយត្រូវជាប់អន្ទាក់កងទ័ពរបស់ធំមៀបុកក៏បែរមុខទ័ពឆ្ពោះទៅភ្នំពេញវិញការប្រយុទ្ធចេះតែប្រព្រឹត្តបន្តទៅទៀតព្រោះកងទ័ពយួនមានកម្លាំងដ៏ខ្លាំងមហិមាដោយស្ថិតនៅក្នុងភាពទាល់ច្រកហើយខ្វះអ្នកដឹកនាំមន្ត្រីខ្មែរ2នាក់បានសរសេរសម្បត្តិទៅសុំឲ្យអង្គឌួងដឹកនាំការបះបោរនោះស្ដេចសៀមរាមាទី3ដែលរងចាំតែឱកាសបែបនេះក៏បញ្ជាឲ្យកងទ័ពដែលនៅបាត់ដំបងរត់ទៅមុខឧត្តមសេនីយ៍សៀមប៉ាដិនដេជះដឹកនាំទ័ពជាមួយអង្គឌួងចូលទៅប្រយុទ្ធដោយឃើញអង្គឌួងមកជាមួយកងទ័ពសៀមប្រជាជនខ្មែរក៏នាំគ្នាអបអរសាទរហើយចូលរួមក្នុងការប្រយុទ្ធទ័ពសៀមវាយកពលសត្វបានហើយរត់ទៅមុខទៀតរហូតដល់មាត់ជ្រូកគឺកន្លែងដែលយួនឃុំសត្រីខ្មែរអង្គមីត្រង់ចំណុចនេះលោកខុនសុកសរសេរដូចនេះថាអ្នកនិពន្ធខ្មែរពុំបាននិយាយឲ្យបានច្បាស់ពីខ្សាត់អង្គមីដែលបានត្រូវរំដោះហើយទៅគង់នៅទីក្រុងឧដុង្គនៅឆ្នាំ1847ទេអ្នកសរសេរឯកសារតាមការបកស្រាយរបស់វៀងជួនគ្រាន់តែប្រាប់ថាស្ដេចស្រីអង្គនេះសុគតនៅទីក្រុងឧដុង្គនៅឆ្នាំ1874ក្នុងជន្មាយុ61ព្រះវស្សាដោយគ្រោះរបួសរលាកតែប៉ុណ្ណោះតែការពិតដោយត្រូវគេនិយាយថ្មាស់តេះដៀលពីព្រះអង្គច្រើនពេកក្សត្រអង្គមីក៏ធ្លាក់ទៅក្នុងភាពវិកលចរិតខ្ញុំសូមបញ្ជាក់តាមឯកសារថាក្សត្រអង្គមីសុគតនៅឆ្នាំ1878គឺពុំមែននៅឆ្នាំ1874ទេយើងវិលមកនិយាយពីព្រះអង្គម្ចាស់អង្គឌួងបន្តទៅទៀតនៅឆ្នាំ1863នៅឆ្នាំ1843បន្ទាប់ពីបានរំដោះប្រជាជនខ្មែរហើយអង្គឌួងក៏ស្នើសុំឲ្យអធិរាជក្រុងអាណាមដាក់ទំនាក់ទំនងពាណិជ្ជកម្មរវាងប្រទេសទាំងពីរឡើងវិញរវាងឆ្នាំ1845និង1847ស្រុកខ្មែរស្ថិតនៅក្នុងការប្រទីងប្រទង់រវាងសៀមនិងយួនដ៏តានតឹងបំផុតនៅឆ្នាំ1845កងទ័ពយួនបានបើកការប្រយុទ្ធនឹងកងទ័ពខ្មែរនៅក្នុងទ្រង់ទ្រាយមួយដ៏ធំកងទ័ពខ្មែរដកថយសង់តែគ្រប់កន្លែងបន្ទាប់ពីបានវាយយកត្រូវខាងលិចទន្លេសាបបានកងទ័ពយួនក៏មកតាំងទីនៅភ្នំពេញកំពុងលួងពីមជំនិចនិងកំពុងឆ្នាំងប៉ុន្តែពេលវាយកងទ័ពរបស់អង្គឌួងកងទ័ពយួនមិនបានសម្រេចគោលដៅឡើយព្រោះមានកងទ័ពសៀមជួយទប់ទល់
នៅចំពោះមុខការប្រទានប្រទង់រវាងសៀមនិងយួនព្រះបាទអង្គឌួងក៏ស្នើសុំឲ្យអធិរាជយួនអនុវត្តមេគីសន្តិភាពពីពេលមុនដោយតបយួនមានព្រៀបទៅលើកងទ័ពថៃរបស់ឧត្តមសេនីយ៍បាទដិនដេជះយួនមិនព្រមចរចាទេថ្ងៃបន្ទាប់ពីវាយទម្លុះខ្សែការពាររបស់ខ្មែរមិនបានហើយទទួលខាតបង់ជីវិតទ័ពច្រើនពេកឧត្តមសេនីយ៍ខំសាយនៃកងទ័ពយួនក៏យល់ថាត្រូវតែបញ្ចប់ការវាយប្រហារការនោះខ្សែការពារខ្មែររាយតាំងពីវិហារសំណទៅដល់ភ្នំឧដុង្គហើយពីឧដុង្គទៅដល់ពោ3ដើមតែម្ដងនៅខែមករាឆ្នាំ1864ការចរចារវាងឧត្តមសេនីយ៍បាទដិនដេជះបានប្រព្រឹត្តទៅនៅពោ3ដើមរីឯលក្ខខណ្ឌគឺ1យួនត្រូវបញ្ជូនចំណាប់ខ្មាំងខ្មែរមកឲ្យខ្មែរវិញហើយ2ទីក្រុងវេត្រូវទទួលស្គាល់ព្រះបាទអង្គឌួងជាមហាក្សត្រខ្មែរនៅថ្ងៃទី24មេសាឆ្នាំ1867ព្រះចៅក្រុងវេធីវត្រីបានបញ្ជាឲ្យត្រឿងគុណដោះលែងព្រះអង្គម្ចាស់សត្វត្រីខ្មែរ3អង្គព្រមទាំងអ្នកបម្រើនៅក្នុងចំណោមចំណាប់ខ្មាំងខ្មែរដែលមកដល់ទីក្រុងឧដុង្គគេឃើញព្រះអង្គម្ចាស់អង្គភឹមដែរយោងតាមខឿនសុខ